Hello everyone, welcome to Study English. Today we study about conscious damage. Conscious damage. But ថ្ងៃនេះយើងរៀនពីប្រភេទនៃការខូចខាត បាទ អញ្ចឹងការខូចខាតវាមានជាច្រើនប្រភេទ អញ្ចឹងថ្ងៃនេះយើងរៀនពីប្រភេទរបស់វា Conscious damage ប្រភេទនៃការខូចខាតការខូចខាតវាមានច្រើនប្រភេទលើយើងមើលប្រភេទរបស់វាបាទយើងមើលរូបកែវណារូបកែវនេះគេហៅថា chip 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 បាទ chip យើងប្រែថាស្រាំបាទប្រេះស្រាំហ្នឹងណាពេលកែវយើងធ្លាក់ហើយវាអាចមានការប្រេះស្រាំហើយអង់គ្លេសថា chip chip ចំណែកពីរូបដបណាឃើញខ្ទេចខ្ទីចេញពីគ្នាហើយអង់គ្លេសយើងថា broken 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 បាទពាក្យ broken នេះប្រែថាបែកបាក់មានន័យថាវាបែកចេញពីគ្នាអានេះគេហៅថា broken បែកបាក់ហើយយើងមើលពាក្យនេះរូបនេះរូបឡានណាមានកាពេតកប៉តបាទលក្ខណៈបុកទៅវាកាពេតកាពេតកប៉តអញ្ចឹងអង់គ្លេសថា dented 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 ជាងប្រែថាក្រពាតឬក៏ក្រពតក្រពេតក្រពតក្រពាតបាទប្រែបែបនឹងណាអង់គ្លេសថា dented ក្រពាតក្រពេតក្រពតបាទឡានទៅពេលយើងបុកទៅវាអាចមានកេះហេងកហុងក្រពេតក្រពតអញ្ចឹងអង់គ្លេសថា dented ឥឡូវយើងមកមើលរូបខាងនេះវិញខ្មៅនេះបាទខ្មៅនេះវាបែកបាក់ខ្លាំងហើយអង់គ្លេសថា smash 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 បាទយើងប្រែថាបែកខ្ទេចបាទបែកខ្ទេចពីបែកដែរតែបែកគេហៅថាស្រាំបែបខ្ទេចតែម្ដងបើនិយាយយើងយកមកប្រើការលេងកើតហ្នឹងបែកដែរបែកខ្ទេចតែម្ដងវាលក្ខណៈធ្ងន់ធ្ងរជាងបែកធម្មតាបាទខុសពីអាកន្លែងស្រាំនេះហ្នឹងអង់គ្លេសថា smash smash ប្រែថាបែកខ្ទេច smash smash បាក់ខ្ទេចបែកខ្ទេចបាទ smash smash បាក់បែកខ្ទេចបាទរូបភាពបែបនេះអង់គ្លេសថា smash ប្រែថាបែកខ្ទេចណាឥឡូវយើងមកមើលឃើញរូបភាពដូចជាលក្ខណៈដីហើយមានស្នាមប្រេះណាអានេះអង់គ្លេសថា crack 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 ប្រែថាប្រេះប្រេះកហូងណាដូចជាលក្ខណៈដីឬក៏ជញ្ជាំងផ្ទះអីចឹងណាវាមានស្នាមប្រេះក្រហូងអូខេអង់គ្លេសត្រូវនឹងអង់គ្លេសថា crack crackឥឡូវយើងមើលរូបភាពឡានណាឡាននេះឡាននេះគឺវាមានការឆ្កូតបាទកោសឆ្នូតឆ្កូតណាអង់គ្លេសត្រូវនឹងពាក្យអង់គ្លេសថា scratch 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 ប្រែថាឆ្កូតអូខេមេរៀននេះគឺចប់តែប៉ុណ្ណេះ Thank you for watching